ស so ូមស្វាគមន៍ចំពោះកម្មវិធីរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាដូនជាមួយនឹងការប៉ះប៉ះទៅលើ lasso tool សូមបងប្អូនជួយចុច subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចាំរំលែកការប прав ការកម្មវិធី Adobe Illustrator ឥឡូវខ្ញុំចូលទៅបកការ object មួយខ្ញុំ click ទៅលើ rectangle tool ខ្ញុំទាំងរបៀបនេះ โอเคបន្ទាប់មកនេះខ្ញុំធ្វើការចម្លងវាខ្ញុំចុចទៅលើខ្ញុំស្លេចលើវាហើយខ្ញុំចុចទៅលើ A ហើយទាញវារៀបនេះមកហើយខ្ញុំចុចទៅលើ control D ដើម្បីធ្វើការ duplicate វាអូខេហើយបន្ទាប់មកទៀតខ្ញុំស្លេចយកទាំងអស់ខ្ញុំចុចទៅលើ A ហើយទាញចុះក្រោមហើយខ្ញុំចុច control D អញ្ចឹងខ្ញុំចង់ធ្វើការស្លេចមកជួរនេះចឹងខ្ញុំគ្រាន់តែចូលទៅកន្លែង lasso tool តែប៉ុនេយូមេនៃវានៅខាងនេះស្រាច់គឺឡាសូទូនឹងគេប្រើដើម្បីធ្វើការស្លាច់ចំណុចអឺផ្នែកនៃអង្កត់ហើយនឹងអបជិកដោយការគੁੱះជាលក្ខណៈអឺជាតម្រងអឺហ្វ្រីមានន័យថារូបរាងនឹងអាស្រ័យទៅលើការយើងគੁੱះទៅលើអបជិកអញ្ចឹងយើងស្លាច់ឃ្លិកលវេមកដើម្បីធ្វើការអេកធីវេលវេហើយយើងគ្រាន់តែឃ្លិកហើយអូសកាត់ទៅលើអបជិកដែលយើងចង់ធ្វើការស្លាច់ កាន់នេះគឺ object ទាំងអស់ហ្នឹងត្រូវបាន select ហើយប្រសិនបើយើង do pull គឺយើង do pull ទៅទាំងអស់តែម្ដងនៅជួរដែលយើងអូសកាត់មិញដោយសារអី object ហ្នឹងត្រូវបាន select អូខេអញ្ចឹងឧទាហរណ៍ថាឲ្យមួយនេះចង់ខ្ញុំចង់ធ្វើការ select មួយជួរហ្នឹងខ្ញុំ click អូសកាត់មកហើយយើងធ្វើការ do pull វាគឺវា do pull ទាំងអស់តែម្ដងឬក៏ខ្ញុំចង់ធ្វើការ select ទៅលើក ারে ចំនួន2នេះគឺខ្ញុំគ្រាន់តែ click អូស som តែម្ដងទៀត โอเคខ្ញុំឃ្លិកអូពាត់ជំន ুই ងតវនេះមកហើយថ្មីឲ្យវាពាត់ជំន ুই ងឡើងមកខ្ញុំប្រឡែងវាមកគឺអាពីរនឹងត្រូវបានស្លេចប ersonic ខ្ញុំដូរពណ៌គឺដូរពណ៌តែអាពីរនឹងទេរស្ដៅតែអាពីរនឹងគឺខ្ញុំបានគុសអឺរងព័ន្ធពាត់ជំន ুই ងដោយការប្រើប្រាស់ទៅលើ Lasso Tool អូខេឥឡូវខ្ញុំស្លេចយកទាំងអស់ខ្ញុំស្លេចយកទាំងអស់ខ្ញុំមិនបារអឹងក៏បានឥឡូវខ្ញុំស្លេចយកទាំងអស់អញ្ចឹងអូខេ ហើយបន្ទាប់មកទៀតខ្ញុំ delete វាជា delete key ហើយខ្ញុំចូលទៅបកកើតជារង្វង់មួយឥឡូវខ្ញុំ click ទៅលើ ellipse ហើយខ្ញុំចុចទៅលើ sys click ទាញដើម្បីឲ្យវាមੂលឡហើយបន្ទាប់មកទៀតខ្ញុំ click ទៅលើ direct selection tool ជាខ្ញុំ click វាមកអញ្ចឹងខ្ញុំចង់ធ្វើការ select ទៅលើចំណុចនេះអញ្ចឹងខ្ញុំគ្រាន់តែ click ទៅលើ laser tool ហើយខ្ញុំចាប់បានធ្វើការគូសពាត់ជ圍ចំណុចហ្នឹង ចាំចឹងឃើញថាចំណុចហ្នឹងគឺត្រូវបាន select ដោយប្រើប្រាស់ទៅលើ lasso tool ដោយសារតែ lasso tool នោះយើងគ្រាន់តែគូសពတ်ជុំវិញមកចំណុចហ្នឹងត្រូវបាន select អាពីរនេះគឺអឺมันត្រូវបាន select តែនេះសារយើងឃើញវាឲ្យខ្ញុំ zoom វាធំបន្តិចយើងឃើញវាមានចំណុចសមួយនៅកណ្ដាលហ្នឹងប៉ុន្តែនេះគឺត្រូវបាន select ហើយបើសិនបើខ្ញុំចាប់តាមធ្វើការ click ទៅលើ direct selection tool ចឹងខ្ញុំមិនបៀនវាបានឃើញអាពីរផ្សេងទៀតហ្នឹងគឺអត់ត្រូវបាន select ទេ មួយទៀតឧទាហរណ៍ខ្ញុំចង់ធ្វើការស្លេចនេះអញ្ចឹងអញ្ចឹងខ្ញុំប្រើទៅលើ Lasso tool ខ្ញុំគ្រាន់តែគូព័ទ្ធគូព័ទ្ធជាមួយរបៀបនេះមកអញ្ចឹងអាជាមួយនេះត្រូវបានស្លេចហើយខ្ញុំអាចប្រើ Direct Selection tool ទាញវាឬក៏ផ្លាស់ប្ដូរទីតាំងរបស់វាមួយទៀតអានេះខ្ញុំប្រើទៅលើ Lasso tool ដែរហើយខ្ញុំប្រើទៅលើ Arrow key ដើម្បីធ្វើការផ្លាស់ប្ដូរទីតាំងវាឃើញទេឥសាអឺវាផ្លាស់ប្ដូរបានឥសាតែយើងបានស្លេចវាហើយដែរប្រើប្រាស់ទៅលើ Uh, la so tool អញ្ចឹងសម្រាប់រៀននេះគឺយើងបានរៀនតទៅជាមួយនឹងការប្រាប់ប្រាស់ទៅលើ la so tool la so tool គឺជា tool មួយប្រើដើម្បីធ្វើការ select ចំណុចឬក៏ផ្នែកនៃអង្កត់ហើយនឹង object ដោយការគូសជាលក្ខណៈទម្រង់ធរណីមាត្រដោយជាលក្ខណៈ free ដើម្បីធ្វើការព័ទ្ធជុំវិញទៅលើ object ដែលយើងចង់ធ្វើការ select សូមអរគុណសូមជម្រាបលា